តាសួស្តីអ្នកគ្នាតាថ្ងៃនេះអត់មាននេះហូបទេថ្ងៃនេះហូបមីហើយនេះមកជាប់ទៀតហើយទឹកមិនទាន់ពុះទេទឹកកំពុងតែដាំអញ្ចឹងចាំទស្សនាមើលទឹកដាំឥឡូវទឹកជើងចាប់ផ្ដើមពុះបដាបដាបងប្អូនទឹកយើងពុះបដាបដាហើយនេះបាទបងប្អូនមានអីទេបងសុកសាយបងប្អូនសាមញ្ញសាមញ្ញបងប្អូននៅចិនបត់គឺនិយាយទៅគឺមានក្តីសុខមែនតើបងប្អូនគឺថាសាមញ្ញសាមញ្ញបងប្អូនមើលបងប្អូនមើលទៅគឺអត់មានអីអស្ចារ្យទេបងប្អូនមើលទៅវីដេអូហ្នឹងសម្រាប់វីដេអូនេះការកំសាន្តបងប្អូនប្លែកអារម្មណ៍ប្លែកភ្នែកហើយបងប្អូនមើលថានៅស្រុកស្រែបែបម៉េចនៅទីក្រុងបែបម៉េចគឺខុសគ្នាឆ្ងាយណាបងប្អូននេះទឹកដាំដាំដោយធម្មជាតិអស់ធម្មជាតិអត់មានប្រើក្រាស់ប្រើអីទេគឺទី1គឺអស់ធម្មជាតិធម្មជាតិទាំងអស់នេះមើលបើឲ្យមើលបងប្អូននេះឥឡូវទឹកចាប់ដើមពុះនេះខុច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 បងប្អូននេះមើលហើយសម្រាប់បងប្អូនរស់នៅទីក្រុងបងប្អូនដឹងហើយតែសម្រាប់ខ្ញុំគឺក្តីសុខណាស់រស់នៅស្រុកស្រែមួយរយៈនេះគឺមានអារម្មណ៍ថាប្លែកច្រើនបងប្អូនអញ្ចឹងបងប្អូនទាំងគ្នាមើលទៅបងប្អូនអាចមើលជាក់ស្ដែងបានគឺជាក្តីសុខមួយផ្នែកបងប្អូនសម្រាប់បងប្អូននៅស្រុកស្រែគឺយល់ហើយបងប្អូនណាបើកឆាច់មកចាប់ផ្ដើមចាក់ទឹកក្តៅចូលដើម្បីឲ្យមីឆ្អិនបើយើងហូបឆៅគឺពិបាកមែនតើបងប្អូនគឺវៃឆុងតាលើកក្របសិនអត់មានលឹកបាសដាក់លឹកបាសតិចបើដាក់លឹកបាសឆ្ងាញ់តែឥឡូវអញ្ចឹងខ្ញុំអត់មានបន្លែអីផ្សំទេមានតែលឹកបាសសម្រាប់ផ្សំគឺដាក់ជាមួយមីដើម្បីបានហូបបន្លែខ្លះទៅគឺយើងហូបមីទៅទេក៏អត់កើតទេបងប្អូនយើងបេះលឹកបាសសម្រាប់ដាក់ពីមីអញ្ចឹងបងប្អូនខ្ញុំទៅចិត្តមែនលឹកបាសបេះណាខ្ចីខ្ចីទៅបងប្អូនទុយត្រួយហ្នឹងនេះបេះឥឡូវយើងបានប៉ុណ្ណេះហើយយើងដាក់ច្រើនទេប៉ុណ្ណឹងហើយយើងដាក់បាសរបស់ខ្ញុំបងប្អូននេះលឹកបាសខ្ញុំបេះមកមិញហ្នឹងយើងខ្ញុំលាងទឹកតិចទៅដើម្បីកាត់បន្ថយគីឡូបាញ់ថ្នាំអីចិត្តចិត្តហ្នឹងទៅយើងលាងកាត់បន្ថយកុំដើម្បីសុខភាពយើងទាំងអស់គ្នាណាអញ្ចឹងនេះលឹកបាសរបស់ខ្ញុំគឺចាប់ផ្ដើមបេះរួចហើយបានម្ដាយហើយនេះលាងទឹកតិចលាងសិតតកក់ទៀតហ្នឹងត្រជាក់មែនណាមីខ្ញុំឥឡូវខ្ញុំដាក់ក្នុងមីរបស់ខ្ញុំនេះបងប្អូនហើយយើងកូរវាសប់ទៅបងប្អូនណាកូរវាសប់ នេះបាយហើយ បាយខ្ញុំចាប់ផ្ដើមស្រស់មិញគឺហើយបងប្អូនហើយក៏បានដាក់ដាក់ក្នុងមីដែរលឹកម៉ាស់របស់ខ្ញុំគឺបានដាក់ចូលមីហើយមីចាប់ផ្ដើមរាំងគោកទៀតហើយបងប្អូនណាអញ្ចឹងយើងដល់ពេលសល់ទឹកយើងហូបជាមួយបាយនេះបាយរបស់ខ្ញុំគឺមានប៉ុណ្ណឹងទេសម្រាប់អាហារពេលថ្ងៃបងប្អូនណាអញ្ចឹងអត់មានអីច្រើនទេហើយមានម្ហូបតាំងពីព្រឹកមកសល់ប៉ុណ្នេះទៀតបងប្អូនពីព្រឹកមកគឺខ្ញុំហូបជាមួយនឹងសក់ចាវជាមួយនឹងត្រីជាមួយនឹងផ្អកណាបងប្អូនអញ្ចឹងពុកម៉ែបងប្អូនគឺម្ហូបសុកស្រែគឺមានអីច្រើនទេបងប្អូនមានប៉ុណ្ណឹងទេសម្រាប់បងប្អូននៅទីក្រុងបងប្អូនយល់ហើយថាការរស់នៅសុកស្រែគឺបែបហ្នឹងបងប្អូនគឺជាក្តីសុខមួយបែបមួយផ្នែកអ្នកគ្នាណាឥឡូវអញ្ចឹងជំរាបលាបងប្អូនអរគ្នាបាយបាយអរគ្នាចាំជួបគ្នាវីដេអូបន្តទៀតបងប្អូនអរគុណច្រើនបងប្អូនសម្រាប់ការគាំទ្រវីដេអូរបស់ខ្ញុំអញ្ចឹងបងប្អូនកុំភ្លេចចុច Subscribe បើកសញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗប្លែកៗពីខ្ញុំបាទមេង Food Cambodia អញ្ចឹងអរគុណបងប្អូនគ្នាណាអញ្ចឹងបងប្អូនមានអីប្លែកខ្ញុំនឹងចែកជូនបងប្អូនគ្នានៅបន្តវីដេអូក្រោយទៀតបងប្អូនអរគុណច្រើនបងប្អូនអរគ្នាជូនបងប្អូនសុខភាពល្អបងប្អូនណាអរគុណមែនទែន។